ក្លឹបយក្សចំនួន3កំពុងប្រជែងនាំយកខ្សែបម្រើស្លាប់មករ៉ាហ្វតរបស់ Manchester United វីដេអូមួយនេះនាំមកជូនដោយ12 Bet ជាវេទិកាកំសាន្តលំដាប់ពិភពលោកនិងជាដៃគូសហការជាមួយនឹងខ្មែរ Max Sport សម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បង្កើត account ដាក់ប្រាក់$12និងបន្ថែមជូនសរុបរហូតដល់$24សម្រាប់ព័ត៌មានបន្ថែមក៏អាច scan QR code ឬក៏ទំនាក់ទំនងតាម Telegram ដែលមាននៅ description ខាងក្រោមក្លឹបធំធំចំនួន3ដែលកំពុងប្រជែងគ្នាដើម្បីចុះហត្ថលេខាលើខ្សែប្រយុទ្ធរបស់ក្រុម Manchester United កីឡាករ Marcus Rashford នៅរដូវក្រោយនេះហើយវារួមបញ្ចូលទាំងគូប្រជែងក្នុងក្របខ័ណ្ឌ Premier League របស់ពួកគេក៏ដូចជាក្លឹបយក្សអាឡឺម៉ង់ Bayern Munich នេះបើយោងតាមរបាយការណ៍ដ៏គួរឲ្យចាប់អារម្មណ៍មួយនៅដើមសប្តាហ៍នេះ Marcus Rashford បានចុះកុងត្រាថ្មីនៃជីវិតអំឡុងពេលរដូវកាលដំបូងរបស់លោក Erik ten Hag នៅ Old Trafford ដែលរកបាន30គ្រាប់ដ៏គួរឲ្យចាប់អារម្មណ៍ក្នុង56ប្រកួតកាលពីរដូវកាលមុននោះគឺជារដូវកាលដ៏ល្អបំផុតរបស់ខ្សែបម្រើស្លាប់ឆ្វេងហើយវាត្រូវបានគេគិតថាគេនឹងរីករាយជាមួយនឹងយុទ្ធនាការដ៏អស្ចារ្យមួយផ្សេងទៀតនៅឆ្នាំ 2023-2024 នេះទោះបីជាយ៉ាងណាវាមិនបានកាត់ឡើងនោះទេដោយគេបានសុទ្ធបញ្ចូលទីចំនួន8គ្រាប់ពីការបង្ហាញខ្លួនចំនួន40លើកមកទល់នឹងពេលនេះមានការប៉ាន់ស្មានថាគេកំពុងមានបញ្ហាផ្លូវចិត្តឬយ៉ាងណាគណៈដែលទំនុកចិត្តទាំងអស់ដែលទទួលបានពីរដូវកាលមុនហាក់ដូចជាត្រូវបានបាត់បង់ការតស៊ូនាពេលថ្មីៗនេះរបស់ Rashford បាននាំឲ្យមានការពិភាក្សាថាគេអាចនឹងផ្លាស់ប្ដូរនៅរដូវក្រោយនេះទោះបីជាគេមានទំនាក់ទំនងខ្លាំងជាមួយ Manchester United ក៏ដោយកាលពីព្រឹកថ្ងៃច័ន្ទកាសែត The Telegraph បានបញ្ជាក់ថា Rashford មិនចាំបាច់ត្រូវលក់នោះទេលោក Sir Jim Ratcliffe នឹងពិចារណាលើការផ្ដល់ជូនណាដែលស័ក្តិសមក្នុងរដូវក្រោយនេះកីឡាករជាច្រើនរបស់ Manchester United នឹងផ្លាស់ប្ដូរហើយ Rashford នឹងស្ថិតក្នុងចំណោមអ្នកដែលអាចទទួលបានការចាប់អារម្មណ៍យោងតាមរបាយការណ៍ថ្មីថ្មីដែលលេចចេញមកពីប្រទេសអេស្ប៉ាញក្លឹបចំនួន3នឹងប្រជែងគ្នាសម្រាប់សេវាកម្មរបស់កីឡាករសញ្ជាតិអង់គ្លេសនៅមុនរដូវកាលក្រោយទី1គឺ Paris Saint-Germain ដែលបានតាមដានស្ថានភាពរបស់ Rashford លើទីផ្សារដ៏ដូរកីឡាករជាច្រើន PSG នឹងត្រូវការខ្សែបម្រើស្លាប់ឆ្វេងថ្មីនៅពេលដែល Kylian Mbappé ចាក់ចេញនៅរដូវក្រោយហើយមានអារម្មណ៍ថា Rashford នឹងក្លាយជាអ្នកជំនួសដ៏ល្អទន្ទឹមនឹងនោះក្រុម Tottenham Hotspur ចង់រក្សា Rashford នៅ Premier League គ្រូបង្វឹកក្រុម Tottenham Hotspur លោក Ange Postecoglou ចង់នាំយកខ្សែបម្រើស្លាប់ថ្មីនៅរដូវក្រោយនេះដើម្បីជំនួសកីឡាករខ្ចីជើង Timo Werner ដែលនឹងមិនត្រូវបានចុះហត្ថលេខាឡើងវិញបន្ទាប់ពីរដូវកាលនេះ Rashford នឹងក្លាយជាការចុះហត្ថលេខាមួយដើម្បីជួយសម្រួលបន្ទុករបស់ Heung Min Son ដំណោះស្រាយមួយគឺពួកគេអាចប្រើ Rashford នៅខ្សែប្រយុទ្ធកណ្ដាលគណៈដែលរបាយការណ៍បានបន្ថែមថា Spurs ពេញចិត្តនឹងសមត្ថភាពរបស់គេក្នុងការធ្វើជាខ្សែបម្រើស្លាប់ឬជាខ្សែប្រយុទ្ធកណ្ដាល Bayern Munich គឺជាក្លឹបទី3ដែលកំពុងតាមដានស្ថានភាពរបស់ Rashford ក្លឹបយក្ស Bundesliga អាចបាត់បង់ Leroy Sané ក្នុងពេលដ៏ខ្លីខាងមុខនេះហើយពួកគេបានកំណត់ Rashford ជាកីឡាករលំដាប់កំពូលដែលមានសក្តានុពលបន្ថែមលើខ្សែប្រយុទ្ធរបស់ពួកគេ Manchester United ត្រូវបានគេយល់ថាចង់បាន£100 លានដើម្បីលក់ Rashford ដោយសារតែគេជាវីរៈបុរសដែលចេញពីក្រុមយុវជនរបស់ United ទោះជាយ៉ាងណាការអាប់ដេតចុងក្រោយបង្ហាញថា Rashford ពិតជាអាចស្ថិតក្នុងការផ្លាស់ប្ដូរសម្រាប់តម្លៃ £68 លានដែលភាគច្រើនគឺធ្លាក់ទៅលើទម្រង់លេងមិនសូវល្អរបស់គេនាពេលថ្មីៗនេះ
្លឹបយក្សហូឡង់សង្ឃឹមថាលោកអេរិកទាំងហេកនឹងត្រូវបណ្ដេញចេញដើម្បីវិលត្រឡប់ទៅដឹកនាំអាសាសាជាថ្មីម្ដងទៀតវីដេអូមួយនេះនាំមកជូនដោយ 12bet ជាវេទិកាកំសាន្តលំដាប់ពិភពលោកនិងជាដៃគូសហការជាមួយនឹងខ្មែរ Max Sport សម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បង្កើត account ដាក់ប្រាក់$12និងបន្ថែមជូនសរុបរហូតដល់$24សម្រាប់ព័ត៌មានបន្ថែមក៏អាច scan QR code ឬក៏ទំនាក់ទំនងតាម Telegram ដែលមាននៅ description ខាងក្រោមក្លឹបយក្សនៅហូឡង់អាសាចាប់អារម្មណ៍ក្នុងការតែងតាំងលោក Erik ten Hag ឡើងវិញប៉ុន្តែត្រូវប្រឈមមុខនឹងការប្រយុទ្ធដ៏ខ្លាំងក្លាមមួយសម្រាប់ការតែងតាំងដោយជោគជ័យលើគ្រូបង្វឹករបស់ Manchester United ដែលកំពុងស្ថិតនៅក្រោមសម្ពាធរបាយការណ៍នៅក្នុងប្រទេសហូឡង់ដែលបង្ហាញពីក្លឹបយក្សហូឡង់ដែលកំពុងស្វែងរកអ្នកជំនួសតំណែងគ្រូបង្វឹកបច្ចុប្បន្នបណ្ដោះអាសន្នលោក Joan Van Schip ដោយបានដាក់ឈ្មោះលោក Erik ten Hag ទៅកាន់កំពូលនៃបញ្ជីជ្រើសរើសអ្នកគ្រប់គ្រងរបស់ពួកគេនេះដោយយោងតាមរបាយការណ៍របស់ Match Sport ទោះបីជាយ៉ាងណាក៏ដោយប្រភពបានទទូចថាលោក Erik ten Hagនឹងគ្រូបង្វឹករបស់គាត់នឹងមានការស្ទាក់ស្ទើរក្នុងការដើរចេញពី Old Trafford ដើម្បីជួយសម្រួលដល់ការវិលត្រឡប់ទៅកាន់រដ្ឋធានី Holland វិញនៅរដូវក្តៅនេះដែលមានន័យថាក្តីសង្ឃឹមរបស់អាសាក្នុងការនាំយកអតីតគ្រូបង្វឹករបស់ពួកគេគឺពឹងផ្អែកលើការបណ្ដេញចេញពីក្លឹបនៅទីក្រុង Manchester ម្ចាស់ផ្នែក Ines ដែលទើបនឹងដំឡើងថ្មីរបស់ United នឹងធ្វើការប្រកាសអំពីអនាគតរបស់លោក Erik ten Hag នៅចុងបញ្ចប់នៃរដូវកាលនេះស្របពេលមានការកានឡើងនៃភាពមិនច្បាស់លាស់លើដំណែងរបស់គាត់បន្ទាប់ពីរដូវកាលដ៏ខកចិត្តជាមួយនឹងបីខ្សែក្រហមលោក Erik ten Hag នៅតែមិនអាចឈ្នះពានរង្វាន់ផ្សេងទៀតជាមួយនឹងក្រុមរបស់គាត់ប្រឈមមុខនឹងគូប្រជែង Manchester City ក្នុងវគ្គផ្ដាច់ព្រាត់ FA Cup នៅថ្ងៃទី25ខែឧសភាដោយមិនមានការសម្រេចចិត្តណាមួយដែលរំពឹងទុកលើការងាររបស់គាត់រហូតដល់ការបញ្ចប់ការប្រកួតនៅកីឡាឋាន Wembley មានឆន្ទៈពីក្រុមប្រឹក្សាពិបាលរបស់អាសាដើម្បីមើលពីរបៀបដែលអនាគតរបស់លោក Erik ten Hag រីកចម្រើនមុនពេលសម្រេចចិត្តលើការផ្លាស់ប្ដូរបន្ទាប់របស់ពួកគេជាមួយនឹងអតីតគ្រូបង្វឹកក្រុម Chelsea លោក Graham Potter និងគ្រូបង្វឹក Nice Frankie Sofarilloli ក៏ស្ថិតក្នុងចំណោមបេក្ខភាពដែលពេញចិត្តផ្សេងទៀតប៉ុន្តែសូម្បីតែការបាត់បង់ការងាររបស់គាត់លោក Erik ten Hag ក៏មានការទទួលស្គាល់ថាគ្រូបង្វឹកសញ្ជាតិហូឡង់រូបនេះអាចស្វែងរកឱកាសនៅលីកដ៏ខ្លាំងមួយរបស់អឺរ៉ុបជាជាងត្រឡប់ទៅប្រទេសហូឡង់វិញដោយបានប្រែក្លាយអាសាទៅជាក្រុមដ៏ជោគជ័យមួយនៅក្នុងបាតុតអឺរ៉ុបមុនពេលការចាក់ចេញរបស់គាត់នៅឆ្នាំ2022ក្លឹបដ៏ល្បីរបស់ហូឡង់បានជួបការលំបាកអំឡុងពេលគាត់ចាក់ចេញបច្ចុប្បន្នអាសាស្ថិតនៅលេខរៀងទី5ក្នុងក្របខ័ណ្ឌ Eredivisie ដោយមាន35ពិន្ទុតាមពីលើក្រុមកំពូលតារាង PSV ពួកគេបានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ3ការពីរដូវកាលមុនដោយបាត់បង់ការប្រកួតជម្រុះ Champions League ដោយតាមពីក្រោយក្រុមម្ចាស់ជើងឯក Feyenoord 13ពិន្ទុទិសដៅនៃការស្វែងរកអ្នកគ្រប់គ្រងរបស់អាសាមានភាពមិនច្បាស់លាស់បន្ទាប់ពីការផ្ជួសការងាររបស់នាយកប្រតិបត្តិ Alex Cruz ជុំវិញការចោទប្រកាន់ពីការជួញដូរខាងក្នុងប៉ុន្តែលោក Cruz ត្រូវបានបញ្ចូលឡើងវិញនៅអាសាកាលពីសប្តាហ៍មុនក្នុងទួនាទីដែលបានកែសម្រួលជានាយកបច្ចេកទេសហើយអ្នកគ្រប់គ្រងត្រូវបានគេយល់ថាអ្នកដែលស្ថិតក្នុងចំណោមអ្នកដែលចង់នាំយកលោក Erik ten Hag មកវិញនៅរដូវក្រោយនេះ Arsenal គ្រោងនាំយកខ្សែប្រយុទ្ធមួយរូបបន្ថែមទៀតដើម្បីប្រជែងជាមួយ Kai Havertz ដែលកំពុងឡើងជើងវីដេអូមួយនេះនាំមកជូនដោយ 12bet
ជាវេទិកាកំសាន្តលំដាប់ពិភពលោកនិងជាដៃគូសហការជាមួយនឹងខ្មែរ Mexport សម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បង្កើត account ដាក់ប្រាក់$12និងបន្ថែមជូនសរុបរហូតដល់$24សម្រាប់ព័ត៌មានបន្ថែមក៏អាច scan QR code ឬក៏ទំនាក់ទំនងតាម Telegram ដែលមាននៅ description ខាងក្រោមទម្រង់លេងដ៏ល្អរបស់ខៃហាវើតនៅក្នុងទីតាំងខ្សែប្រយុទ្ធកណ្ដាលកំពុងជំរុញឲ្យមានការផ្លាស់ប្ដូរយុទ្ធសាស្ត្រនៅអ៊ីមរ៉ាតជាមួយនឹងរបាយការណ៍ដែលអះអាងថាខ្សែប្រយុទ្ធដែលមានសមត្ថភាពច្រើនជាងកីឡាករសញ្ជាតិអាល្លឺម៉ង់នៅ Inter Milan អាចត្រូវបានចុះហត្ថលេខាមានការជជែកវែកញែកនៅពេលដែល Arsenal ចំណាយប្រាក់£65 លានដើម្បីចុះហត្ថលេខាលើខៃហាវើតពី Chelsea កាលពីរដូវកាលមុនកីឡាករសញ្ជាតិអាល្លឺម៉ង់ត្រូវបានដាក់ឲ្យលេងដំបូងក្នុងទួនាទីជាខ្សែបម្រើប្រយុទ្ធហើយបានបំពេញសំណាញ់ទីនៅពេលឱកាសកើតឡើងទោះជាយ៉ាងណាក៏ដោយជំនឿចិត្តរបស់លោកមីកែលអាតេតាឬខៃហាវើតពិតជាមានភាពត្រឹមត្រូវក្នុងរយៈពេលប្រហែលខែកន្លងមកនេះដែលខៃហាវើតរកបាន12គ្រាប់ពីការប្រកួតព្រីមៀរលីកត្រឹមតែ34លើកប៉ុណ្ណោះដែលចាប់ផ្ដើមលេងនៅតំបន់ប្រយុទ្ធកណ្ដាលចាប់តាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2024នេះក្រុមកំភ្លឹងធំត្រូវបានគេណែនាំឲ្យចំណាយលុយធំលើខ្សែប្រយុទ្ធបន្ថែមទៀតនៅរដូវក្រោយនេះកាសែត The Guardian ថ្មីៗនេះបានរាយការណ៍ថាលោកមីកែលអាតេតានិងនាយកកីឡា Indu នឹងត្រូវបានផ្ដល់ប្រាក់£200 លានបូកនឹងការចំណាយហើយ Victor Gyokeres របស់ Sporting គឺជាកីឡាករដែលក្រុមកំភ្លើងធំពេញចិត្តទោះជាយ៉ាងណាក៏ដោយយោងទៅតាម Evening Standard ការបង្ហាញគំរូរបស់ Kai Havertz នៅចុងម៉ោងរួមសំជាមួយនឹងការពិតដែលគេកំពុងសុទ្ធបញ្ចូលទីនឹងការផ្ដល់ជំនួយរបស់កីឡាកររូបនេះបានជំរុញឲ្យមានការគិតពិចារណាឡើងវិញសម្រាប់ក្លឹបពួកគេនិយាយថាផែនការរបស់ Arsenal បានផ្លាស់ប្ដូរហើយបច្ចុប្បន្ននេះពួកគេកំពុងស្វែងរកទីផ្សារសម្រាប់ជំរឿវាយប្រហារដែលអាចបានទូលំទូលាយនៅក្នុងទីតាំងខ្សែប្រយុទ្ធការសន្និដ្ឋាននៅទីនោះគឺខៃ Harvard បានធ្វើគ្រប់គ្រាន់ដើម្បីខ្លាចជាខ្សែប្រយុទ្ធជំរឿដំបូងរបស់ Arsenal នៅរដូវកាលបន្តបន្ទាប់ជំរឿមួយផ្សេងទៀតដែលក្លឹបចង់បានហើយតាមរបាយការណ៍ចេញពីប្រទេសអេស្ប៉ាញដែលបានលើកឡើងដោយ Cause Offside កីឡាករ Marcus Thuram របស់ Inter Milan គឺស្ថិតក្នុងការចាប់អារម្មណ៍របស់ក្រុមកំភ្លើងធំ Arsenal កីឡាករអន្តរជាតិបារាំងវ័យ26ឆ្នាំបានចូលរួមជាមួយ Inter Milan ពីក្លឹប Borussia Mönchengladbach ក្នុងនាមជាភ្នាក់ងារឥតគិតថ្លៃកាលពីរដូវកាលមុន Thuram បានលេងជាចម្បងនៅក្នុងទម្រង់លេងរបស់លោកSimon Azagri ទោះបីជារឿយរឿយគេត្រូវបានប្រើប្រាស់ជាខ្សែបម្រើស្លាបឆ្វេងនៅប្រទេសអាល្លឺម៉ង់ក៏ដោយ Thuram បានសុទ្ធបញ្ចូលទីបាន12គ្រាប់និងផ្ដល់ជំនួយ12គ្រាប់បន្ថែមទៀតសម្រាប់ Inter Milan នៅ Serie A នៅរដូវកាលនេះទម្រង់លេងរបស់គេបានជួយឲ្យ Inter Milan ឈ្នះជើងឯក Serie A ជាមួយនឹងការប្រកួតចំនួន4ដែលនៅសេសសល់សម្រាប់រដូវកាលបច្ចុប្បន្នរបាយការណ៍របស់ប្រទេសអេស្ប៉ាញក៏សម្គាល់ថាចំណាប់អារម្មណ៍លើ Thuram ក៏កំពុងកើនឡើងនៅ PSG, Manchester United និង Chelsea ផងដែរ Inter Milan បានចុះហត្ថលេខាលើ Thuram ដោយមិនគិតថ្លៃកាលពីឆ្នាំមុនការលក់ដែលរកកម្រៃបានច្រើនតាម Transfer Market បានរាយការណ៍តម្លៃខ្លួនរបស់ Thuram នៅចន្លោះ60លានអឺរ៉ូ